បាននិយាយពីសម្លម្ជូរវិញណាមានច្រើនបែបច្រើនយ៉ាងមុខម្ហូបមួយមុខនេះគឺខ្ញុំបានឃើញនៅក្នុង Facebook គេបង្ហោះហើយខ្ញុំក៏បានយកមកសាកធ្វើម្ហូបមួយមុខនេះហើយជាលទ្ធផលដែលខ្ញុំទទួលបាន គឺរសជាតិពិតជាឈ្ងុយឆ្ងាញ់មែនទែនសម្រាប់អ្នកដែលចូលចិត្តហូបត្រីប្រហើមណាត្រីប្រាសំយ៉ងម្ហូបមួយមុខនេះខ្ញុំឃើញគេស្លគឺអត់ដាក់ត្រីស្រស់ទេប៉ុន្តែខ្ញុំចូលចិត្តញ៉ាំត្រីស្រស់ហើយអញ្ចឹងខ្ញុំក៏បន្ថែមទៀតទៅហើយបាននិយាយពីរបៀបស្លក៏បែបងាយងាយបងប្អូនគ្រាន់តែដាំទឹកឲ្យពុះដាក់ត្រីដាក់ត្រីស្រស់ហើយនឹងត្រីប្រហើមនឹងចូលទាំងអស់ទៅហើយរងាស់វាទៅគឺយើងអត់ប្រើប្រហុកទេបន្ទាប់មកទៀតចំពោះបន្លែបើតាមខ្ញុំឃើញគេផុសគេប្រើតែអឺបាញ់ប៉ោះទៀតបងប្អូនប៉ុន្តែខ្ញុំចង់ប្រើតែកួនហើយដាក់គ្រឿងតាមសឡម្ជូររបស់យើងធម្មតាហ្នឹងទៅបន្ទាប់មកយើងក៏ដាក់ត្រួយអំពិលចូលបងប្អូនហើយនិយាយពីចាប់ជាតិថាឆ្ងាញ់តែម្ដងមុខម្ហូបមួយមុខនេះហើយលយមែនតែនគ្រឿងយើងងាយងាយទេបងប្អូនឲ្យមែនតែនទៅពេលដែលស្លគឺចេះហូបតែខ្ញុំដែរហ្នឹងព្រោះមិត្តភ័ក្តិដែលគាត់ហូបបាយជុំគ្នាគាត់ថាគាត់អត់ចេះញ៉ាំទេអញ្ចឹងបងប្អូនដែលចង់ធ្វើសាកល្បងអាចសាកបានរសជាតិមួយយ៉ាងចំពោះខ្ញុំស្លនេះគឺខ្ញុំស្លនៅពេលព្រឹកដើម្បីយកទៅញ៉ាំអាហារថ្ងៃត្រង់នៅកន្លែងធ្វើការដោយសារខ្ញុំអត់បានចេញមកផ្ទះទេនេះខ្ញុំស្លពីព្រឹកឲ្យហើយអញ្ចឹងទៅរៀបរាប់ដាក់កតោបាយអីចឹងទៅណាបងប្អូនជីវិតអ្នកធ្វើការតែប៉ុណ្្នឹងឯងចំពោះបងប្អូនយល់យ៉ាងណាដែរចំពោះម្ហូបមួយមុខនេះសម្រាប់ខ្ញុំគឺ OK ឆ្ងាញ់អឺឆ្ងាញ់មែនខ្ញុំចូលចិត្តខ្ញុំស្លប្រហែលជាបាន2 3ដងដែរហើយម្ហូបមួយមុខនេះណាអរគុណច្រើនបងប្អូនសម្រាប់ការទស្សនាវីដេអូមួយនេះអរគុណច្រើនជម្រាបលាជួបគ្នានៅវីដេអូក្រោយៗទៀតណាអរគុណច្រើនជម្រាបលា។